จังลังประคายเลือดหนึ่งใดเนี่ยเลือดพุ่งบานประคายจังจังลังประคายเลือดหนึ่งใดเนี่ยเลือดพุ่งบานประคายจังบ่าให้จองเอาเกจจิ้งลิขิตจะซาเอาจังเนี่ยจองจองอ่ะจองจองไหมจองบ่จองมือมกขยมมือมกขยมขยมสัวแท้ยืนอ่านเองบ่มาធ្វើការក៏យឺតមេអត់នៅលួចគ្មានមេត្តាលួចអាងអីឥឡូវយើងអាងអីយើងចង់ឡើងតំណែងចង់ឡើងប្រាក់ខែហ្នឹងគេឡើងតំណែងគេឡើងប្រាក់ខែយើងហ្នឹងដើម្បីអីហ៎ដើម្បីអីអ្នកខ្លះប្រឹងធ្វើការតាមមុខមេទេពេលមេចេញទៅបាត់អាខ្លួនឯងមិនធ្វើហើយតែដាក់ចាក់រុកឆ្កឹះឆ្កៀលញុះញង់មិនឲ្យគេប្រឹងធ្វើការអ្នកកំប្រឹងពេលណាចាញ់បោកក្រុមហ៊ុនអ្នកខ្ញុំសួរបងប្អូនបើយើងជាតកែវិញយើងឡើងប្រាក់ខែឲ្យទេបុគ្គលិកអញ្ចឹងណាឡើងឬអត់ចង់ដឹងបុគ្គលិកតែមិនមុខយ៉ាងម៉េចទេចង់ចង់ហ្នឹងទៅបន្ទប់ទឹកឆ្លោះកញ្ចក់ឃើញឯងបុគ្គលិកហ្នឹងណាអញ្ចឹងបើយើងចង់ឡើងតំណែងចង់ឡើងប្រាក់ខែហ្នឹងតែយើងអាងអីយកអីទៅដោដើម្បីបានតំណែងបានប្រាក់ខែហ្នឹងយកអីគេទៅសមត្ថភាពអ្នកខ្លះសែលចេញមកក្រៅបើគេមិនដាក់ GPS ទេចូលតែ Steam ចូលតែ Massage ចូលតែ Cafe ទេមែនអត់មុខទៅរៀងបងចឹងតែដៃជួលរត់មួយចូលប្រុងប្រយ័ត្នចំពោះអ្វីដែលយើងជឿថាมันអាចទៅមិនរួចធ្វើមិនកើតតើជំនឿរបស់យើងនឹងជាជំនឿត្រឹមត្រូវដែរឬទេហើយបើយើងជឿថាมันអាចទៅមិនរួចធ្វើមិនកើតមានគេធ្វើកើតតើយើងខ្មាស់គេអត់ខ្នត់គំនិតបែបហ្នឹងផ្នត់គំនិតបែបហ្នឹងបច្ចៈពីមនុស្សខ្ជិលផ្នត់គំនិតបែបហ្នឹងគឺបច្ចៈពីយើងមិនទាន់ចេះដឹងពីរបៀបធ្វើកើតអញ្ចឹងគួរតែខ្មាស់គេត្រូវប្រឹងរៀនធ្វើឲ្យកើតអាហ្នឹងបានយើងមានភាពជាអ្នកដឹកនាំរឹងមាំបងប្អូនបើគ្រឹះយើងមិនមាំទេបងចង់សង់អាគារខ្ពស់វាមិនគង់ហុំទេនេះជាធម្មជាតិអត់មានអ្នកណាមកប្រឆាំងទេអត់មានអ្នកណាមកប្រឆាំងទេហើយគ្រូសូមឲ្យបងពិចារណារឿងមួយអ្វីដែលយើងជឿថាมันអាចមែនវាអត់ចម្លើយណាតែមកពីបទពិសោធន៍យើងពីមុនមកវាជួបតែរឿងបរាជ័យដែលថាយើងមិនអត់ចេះធ្វើដល់ពេលអញ្ចឹងយើងទៅជឿអានឹងជាការពិតប្រចាំជីវិតហ្មងប្រចាំតកោហ្មងប្រចាំពូជហ្មងអត់ទេអត់ទេបងមនុស្សគ្រប់គ្នាកើតមកដើម្បីជោគជ័យមិនមែនកើតមកដើម្បីបរាជ័យទេយើងមិនទាន់ធ្វើអ្វីមួយបានសម្រេចយើងមិនមែនគឺជាមនុស្សបរាជ័យទេបងគ្រាន់តែយើងមិនទាន់ចេះមិនទាន់រកឃើញចម្លើយតែប៉ុណ្ណោះអញ្ចឹងវានៅមានផ្លូវសម្រាប់យើងច្រើនទៀតតែយើងត្រូវតែឧស្សាហ៍ត្រូវតែរកទៅរកវាហើយបើភ្នែកអត់ពុំអូខេនិយាយតិចម៉ាស់មកឲ្យម៉ាយទៅរុយហេមពមីយើងតែគេសួរហេអូននេះជួយបាត់នេះអូម៉ាយគេតែមិនរុយទេធ្វើកើតទេមិនទាន់ដឹងតែគេឲ្យធ្វើអីផងឃើញទេហេតុខ្ជិលខ្ជិលមានដង្ហើមគឺស្មើនឹងយើងមានជីវិតមែនទេបងមានជីវិតគឺយើងមានកែលនេះជាធម្មជាតិមានកែលអូនមានញើសហេះរងៃមានកែលអត់ចង់បានវាហ៎តែបើអត់មិនក៏វាមកវាជាធម្មជាតិកែលហើយញើសល្អហ៎ស្អុយហ៎ស្អុយដើម្បីឲ្យបានស្អុយយើងធ្វើម៉េចយើងងូតទឹកមិនអញ្ចឹងហ៎បងយើងងូតទឹកមួយថ្ងៃតើវាអាចជ្រះបានមួយអាទិត្យមួយខែមួយឆ្នាំ10ឆ្នាំអត់
ត្រូវងូតទឹករាល់ថ្ងៃមែនទេយើងងូតដល់ថ្នាក់លែងតវ៉ាហើយមែនទេដើម្បីជំរះកាយនៅលើកាយរបស់យើងមែនទេបងអូនល្អគូបញ្ជាក់មួយទៀតបញ្ជាក់មួយទៀតបើសិនជាបងអូនដើរប្រមូលកតិកទីដុំថ្មឲ្យគ្រប់50គីឡូហើយបងអូនដើរទូលកតិកថ្មហ្នឹងតើធ្ងន់ទេបងអូនធ្ងន់អត់ធ្ងន់ដាក់បើធ្ងន់ធ្វើម៉េចឲ្យស្រាលទម្លាក់ចោលមែនទេទម្លាក់ចោលចុះបើយើងអត់ទម្លាក់វានៅធ្ងន់អញ្ចឹងបងពិចារណារឿងសំខាន់ណាពេលដែលយើងមានដង្ហើមគឺយើងមានជីវិតពេលដែលយើងមានជីវិតយើងក៏មានក្អែលអវិជ្ជាមកជាមួយដែរអត់ណាយើងក៏មានក្អែលនៃសេចក្តីល្ងង់មកជាមួយដែរប៉ុន្តែគ្រូសួរបងបន្តិចក្អែលញើសនៅលើកាយបងងូតទឹករាល់ថ្ងៃចូលធ្វើម៉េចដើម្បីឲ្យជ្រះស្អាតនៅក្អែលអវិជ្ជានិងក្អែលនៃសេចក្តីល្ងង់ដែលមាននៅក្នុងខ្លួនរបស់យើងតើយើងគួរធ្វើម៉េចយើងគួរធ្វើម៉េចយើងគួរនាំគ្នាប្រឹងរៀនមែនទេបងប្រឹងរៀនគឺជាសកម្មភាពជាទង្វើដែលយើងអនាម័យខ្លួនដើម្បីសម្អាតនៅក្អែលអវិជ្ជានិងក្អែលនៃសេចក្តីល្ងង់ដែលមាននៅក្នុងខ្លួនរបស់យើងមិនចឹងប៉ុន្តែសួរតើតើបងអូនគួរតែរៀនតាមមួយថ្ងៃឬក៏ត្រូវរៀនរាល់ថ្ងៃគឺរៀនពេញមួយជីវិតបងអូនមិនថាបងអូនរស់នៅបានអាយុប្រហែលទេគឺបងអូនចាំបាច់ត្រូវតែងូតទឹកបងអូនត្រូវយល់ថាការរៀនគឺត្រូវធ្វើជាប្រចាំដូចយើងងូតទឹកដល់ខែនៅលើកាយអញ្ចឹងតោះណាមួយទៀតពេលបងអូនដើរទូលកតិកថ្ម50គីឡូធ្ងន់ណាបងអូនធ្ងន់ចោះទម្ងន់នៃអវិជ្ជាធ្ងន់អត់ទម្ងន់នៃសេចក្តីល្ងង់ធ្ងន់អត់ហើយអវិជ្ជានិងសេចក្តីល្ងង់យើងអត់ត្រូវការទេហេតុអីបានយើងដើរទូលរែកក្នុងជីវិតយើងមិនព្រមទម្លាក់ហេតុអីបានយើងមិនព្រមទម្លាក់មានយុវជនយុវនារីជាច្រើនល្អណាស់ប៉ុន្តែយុវជនយុវនារីខ្លះដើររើសកតិកថ្មចូលមកដាំងកន្ត្រកឲ្យឲ្យតូនតែធ្ងន់ដើររើសកំតិកអវិជ្ជាដើររើសសេចក្តីល្ងង់របស់អ្នកដតីយកមកដាក់ខ្លួនដែរខ្លួនឯងធ្វើខុសគេហៅណែនាំបញ្យលដើម្បីបង្ហាញត្រូវឲ្យល្អខ្ញុំចេះរឿងអញប៉ុនឃើញឃើញគាត់ប្រតិកម្មហ្នឹងគាត់អត់ព្រមទម្លាក់ទេបើសិនជាបងអូនទម្លាក់បានច្រើនជីវិតបងអូនគឺមានអនាគតល្អហេតុដូច្នេះអ្វីដែលជាការផ្ដាំផ្ញើរបស់គ្រូសូមឲ្យបងប្អូនទាំងអស់គ្នាចងចាំកំតិកថ្ម50គីឡូធ្ងន់ណាស់ធ្ងន់ហើយយើងទម្លាក់ចោលដើម្បីឲ្យស្រាលកុំភ្លេចទម្ងន់អវិជ្ជាទម្ងន់នៃសេចក្តីល្ងង់គឺធ្ងន់ជាងនឹងច្រើនដងណាស់ហើយយើងនឹងមិនប្រើនៅក្នុងជីវិតរបស់យើងទេហេតុដូច្នេះចូលរៀនទម្លាក់វាបន្តិចម្ដងបន្តិចម្ដងតាមរយៈការខិតខំប្រឹងប្រែងសិក្សារៀនសូត្រពីបុគ្គលដែលគេជោគជ័យជាងយើងរៀនសូត្រពីគេដើម្បីឲ្យខ្លួនយើងកាន់តែល្អដើម្បីឲ្យខ្លួនយើងកាន់តែប្រសើរដើម្បីវិវត្តឈានទៅរកការរីកចម្រើនរបស់យើងសូម្បីតែឋានប្រច័ណ្ឌក៏គេឡើងទៅដល់ដែរតើអ្នកបង